យោងតាមការសិក្សាថ្មីមួយដែលត្រូវបានលើកឡើងនៅក្នុងសន្និសីទអេតអន្តរជាតិនៅទីក្រុងមូនិចប្រទេសអាល្លឺម៉ង់កាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2024តាមពិតតម្លៃវ៉ាក់សាំងបង្ការជំងឺអេតអាចដាក់លក់ថោកជាងមុនដល់ជាង 1,000 ដងឯណោះតែត្រូវក្រុមហ៊ុនផលិតដាក់លក់នៅក្នុងតម្លៃថ្លៃដែលធ្វើឲ្យមនុស្សភាគច្រើនពុំមានលទ្ធភាពទទួលយកវ៉ាក់សាំងប្រភេទនេះទៅប្រើប្រាស់ភេសជ្ជៈកេឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាវ៉ាក់សាំង Lenacapavir ត្រូវបានផលិតឡើងដោយក្រុមហ៊ុនឱសថសហរដ្ឋអាមេរិក Gilead ហើយត្រូវបានដាក់លក់ក្នុងតម្លៃខ្ពស់កប់ពពកនៅក្នុងប្រទេសបារាំងអាមេរិកនូវេនិងអូស្ត្រាលីវ៉ាក់សាំងនេះក៏អាចប្រើប្រាស់ជាថ្នាំព្យាបាលអ្នកជំងឺអេតផងដែរដោយតម្រូវឲ្យចាក់ចំនួន2ដងក្នុងមួយឆ្នាំហើយត្រូវចំណាយថវិកាអស់ $42,250 យ៉ាងណាមិញក្រុមអ្នកជំនាញបានគណនាតម្លៃអបបរមាសម្រាប់ការផលិតថ្នាំ Lenacapavir ដោយផ្អែកលើតម្លៃគ្រឿងផ្សំនិងសង្វាក់ផលិតកម្មដោយរកឃើញថាថ្នាំនេះអាចដាក់លក់ក្នុងតម្លៃត្រឹមតែ $40ក្នុងការប្រើប្រាស់រយៈពេលមួយឆ្នាំក្រុមអ្នកជំនាញថាទោះក្រុមហ៊ុន Gilead បានដាក់លក់ក្នុងតម្លៃដែលប៉ាន់ស្មាននេះក៏ក្រុមហ៊ុនអាចរកផលចំណេញបានច្រើនផងដែរខណៈអ្នកជំងឺអេតប្រមាណជា10លាននាក់ទំនងជាមានលទ្ធភាពប្រើប្រាស់វាជារៀងរាល់ឆ្នាំហើយតួលេខនេះអាចកើនដល់60លាននាក់នាថ្ងៃទៅមុខបន្ថែមទៀតនៅក្នុងការពិសោធន៍ថ្មីៗកន្លងទៅបានរកឃើញថាថ្នាំ Lenacapavir អាចផ្តល់ប្រសិទ្ធភាព 100% ក្នុងការប្រើប្រាស់ជាវ៉ាក់សាំងបង្ការការឆ្លងមេរោគអេតបន្ទាប់ពីបានសាកល្បងពិសោធន៍លើស្ត្រីជាង 5,000 នាក់នៅអាហ្វ្រិកខាងត្បូងកម្មវិធីអង្គការសហប្រជាជាតិស្តីពីជំងឺអេត UNAIDS បានលើកឡើងថានឹងអាចមានការប្រកាសពីរបកកំហើញដ៏អស្ចារ្យក្នុងការទប់ស្កាត់ការឆ្លងជំងឺអេតប្រសិនបើថ្នាំ Lenacapavir ត្រូវបានផលិតយ៉ាងឆាប់រហ័សនិងដាក់លក់ក្នុងតម្លៃសមរម្យសូមបញ្ជាក់ថាបើយោងតាមអង្គការសុខភាពពិភពលោកកាលពីឆ្នាំ2023មានករណីឆ្លងមេរោគអេតសរុបចំនួន 1.3 លាននាក់ដែលនាំឲ្យចំនួនសរុបនៃអ្នកផ្ទុកមេរោគអេតកើនឡើងដល់39លាននាក់នៅជុំវិញពិភពលោក។